ថ្ងៃនេះផងដែរនាងខ្ញុំនឹងបង្ហាញពីរបៀបធ្វើគីមឈីឆៃថាវគ្រឿងផ្សំមានដូចជាជាដំបងធ្វើការឈូសសំបកចេកថាវចេញបន្ទាប់មកកាត់ចេកថាវជាកង់កង់ធ្វើការហាន់ស្លឹកខ្ទឹមឥឡូវធ្វើការលាយចេកថាវជាមួយអំបិលប្រឡាក់វាទុកវារយៈពេល40នាទីធ្វើការលាយគ្រឿងចាក់ម្សៅម្ទេសចូលខ្ទឹមសចិញ្ច្រាំខ្ញីចិញ្ច្រាំស្ករសនិងប្រហុកកំពឹសរបស់កូរ៉េចាក់ទឹក2ស្លាបព្រាបាយចូលរួចហើយលាយគ្រឿងចូលគ្នាឲ្យសព្វឆៃថាវក្រោយប្រឡាក់អំបិលបាន40នាទីរួចត្រូវចាក់វាចូលកញ្ច្រែងរួចហើយទុកវាឲ្យស្រស់ទឹកឥឡូវធ្វើការលាយឆៃថាវជាមួយគ្រឿងដែលលាយអំបាញ់មិញនេះចាក់ឆៃថាវចូលរួចហើយចាក់ស្លឹកខ្ទឹមចូលរួចហើយច្របល់គ្រឿងទាំងនេះចូលគ្នាឲ្យសព្វមែនតែនជាការរួចស្រេចគ្រឿងបានលាយរួចរាល់ហើយឥឡូវយកវាទៅដាក់នៅក្នុងប្រអប់គីមឈីចៃថាវបានរួចរាល់ហើយតែយើងមិនអាចញ៉ាំឥឡូវបានទេទុកខាងក្រៅទូទឹកកករយៈពេល1ថ្ងៃបន្ទាប់មកក្រោយ1ថ្ងៃរួចយើងដាក់នៅក្នុងទូទឹកករយៈពេល3ទៅ4ថ្ងៃទើបយើងអាចញ៉ាំបានគីមឈីក្រោយ4ថ្ងៃក្រោយមកគឺវាមានទឹកបន្តិចបន្តិចអញ្ចឹងបើសិនជាយើងចូលចិត្តញ៉ាំជូរយើងទុកថែមទៀតប្រហែលជាមួយអាទិត្យទៅ10ថ្ងៃទៅពេលដែលវាជូរយើងយកមកញ៉ាំបានគ្រឿងសំថែមថយតាមចំណងចំណូលចិត្តសង្ឃឹមថាបងប្អូននឹងចូលចិត្តឃ្លីបវីដេអូនេះសូមអរគុណសូមជម្រាបលាជួបគ្នានៅឃ្លីបក្រោយទៀតបាយបាយ